Bong bồn lan muối ní xạ thầm tập động đầu tí chỉ bán bay ở 30 kg. Mình số như bạn xây lóng spa cô một can Việt ô thay mày chân các bạn đây hôm nay cứ chỉ Xpain X9 đã chỉ một hết lan MPV sẽ mấy năm pi phong một phải phém đã sắp lên một pin cứ dừng anh ba bộ ban trong ngày lót ở tới bằng 300 km hai viết còn bên một pẹ cho mùi nâng option để xe chọn này hai bộ ôn anh ở tỉnh ban nơi first class auto chẳng pẹ phong cho mùi nâng Xpain X9 sẽ năm pi phong một phải phém mới cứ việc phần từ cái sợi muối đồng phong muối miền cầm lăng bay ở đập phém xe nâng cầm bàn muối cứ buôn này 20 Newton mét hai vì ai rút bị công tơ sơn đo 100 km khi nó máu nó cứ phở phê tầm tay bằng pearl chạy bằng pearl Việt Nam tỷ phần nào 20 bươn top speed đo từ pi ở km không một màu anh chẳng đây nhưng mà phải chạy màu về hàng đám những tha lan mới đi sạp lên một pin cứ việc anh ba bộ ban trong ngày lo đo từ bằng pearl pi kmហើយai đã sắm khá nó cứ việc control cho mình can sạp lên bươn lươn vì zone tập 80% cứ chạy pe tầm tại 30 នាទី phần nào rồi dương ai sạp lên tầm tại 10 នាទី chị bán bay ở 30 km វិញឯណោះអ្វីដែលរត់តែពិសេសទៅទៀតនោះគឺវាមានជាមួយនឹងប្រព័ន្ធស្អំអាគុយ liquid cooling និងកម្រិតអាវក្រោះការពារទឹកនិងធូលីដី IP68 ដែលជួយឲ្យការប្រើប្រាស់ហ្នឹងកាន់តែមានសុវត្ថិភាពខ្ពស់អូខេបងប្អូនអញ្ចឹងពាក់ព័ន្ធជាមួយនឹងការរចនារូបរាងផ្នែកខាងក្រៅរបស់ Xpain X9 series ឆ្នាំ 2025 នេះវិញគឺវាយកគំរូតាមយានអវកាសណាឬក៏យើងហៅថា Starship Inspired Design Concept ហើយឡានមួយនេះមានកម្រិតតាក់ខ្យល់នឹងទាបបំផុតត្រឹមតែ 0.22 CD ប៉ុណ្ណោះអ្វីដែលរត់តែពិសេសនោះគឺ Xpain X9 ជាឡាន MPV តែមួយគត់នៅលើពិភពលោកដែលបានប្រើប្រាស់គ្រោងឆ្អឹងផ្នែកខាងមុខនិងផ្នែកខាងក្រោយជាប្រភេទ die casting aluminum body structure ដែលជាដំណើរការធ្វើឲ្យគ្រោងឆ្អឹង aluminum របស់វានឹងមានទម្ងន់ស្រាលនិងរឹងមាំខ្លាំងទៅលើផ្នែកដែលមានភាពស្មុគស្មាញនិងជាងឡានដែលមានសភាពស្ដើងប៉ុន្តែប៉ុណ្ណោះវាបានប្រើប្រាស់ដែកថែបដ៏រឹងមាំដែលហៅថា high strength steel aluminum hybrid body ចំនួន 83% នៅទូទាំងគ្រោងឆ្អឹងទាំងមូលទៀតផងហើយឡាន Xpain X9 មួយនេះត្រូវបាន design ឡើងដើម្បីឲ្យត្រូវជាមួយនឹងស្តង់ដារសុវត្ថិភាពទាំងនៅចិនទាំងនៅសហរដ្ឋអាមេរិកក៏ដូចជាអឺរ៉ុបទៀតផងអូខេបងប្អូនអញ្ចឹងដោយបងប្អូនឃើញអញ្ចឹងតួខ្លួនរបស់ឡាន Xpain X9 series ឆ្នាំ 2025 មួយនេះគឺវែងខ្លាំងមែនទែនហើយបើយើងនិយាយពីប្រវែងតួខ្លួនសរុបរបស់វាណា 5.29 ម៉ែត្រអញ្ចឹងគឺវែងខ្លាំងមែនទែនអញ្ចឹងចំណុចដែលខ្ញុំចង់ mention ទៅលើ Xpain X9 series ឆ្នាំ 2025 នេះគឺពាក់ព័ន្ធជាមួយនឹងប្រព័ន្ធជើងក្រោមក៏ដូចជាប្រព័ន្ធបូមរបស់វាណាព្រោះថាសម្រាប់ series ឆ្នាំ 2025 គឺវាដាក់ option មកធ្វើបានល្អខ្លាំងមែនទែនអញ្ចឹងពាក់ព័ន្ធជាមួយនឹងប្រព័ន្ធបូមខាងមុខរបស់វានេះគឺជាប្រភេទ double wishbone independent suspension ហើយបូមខាងក្រោយគឺជាប្រភេទ multi-link independent suspension អ្វីដែលពិសេសនោះគឺវាមានបំពាក់ជាមួយនឹងបូមខ្យល់ជាមួយនឹងមុខងារ variable suspension ដែលយើងអាចសេរីកម្រិតទន់រឹងហ្នឹងបាន3កម្រិតហើយនៅក្នុងហ្នឹងគឺវាមានបំពាក់ជាមួយនឹងប្រាំងឌីសទាំងមុខទាំងក្រោយដែលជាប្រភេទមានបន្លោះរុនខ្យល់ណាដើម្បីជួយអាចឲ្យខ្យល់ហ្នឹងស្អំប្រាំងឌីសបានបន្ថែមពីហ្នឹងទៀតយ៉ានកង់របស់វានេះគឺមានទំហំ20អ៊ីងហើយក្នុងហ្នឹងក៏មានជាមួយនឹងមុខងារវាស់សម្ពាធខ្យល់កង់ផងដែរចំណុចមួយទៀតដែលខ្ញុំចង់ mention ដែរពាក់ព័ន្ធជាមួយនឹង X9 មួយនេះគឺវាមាន option មួយទៀតដែលហៅថា Active Reverse Steering Assist ដែលនៅពេលដែលយើងបត់ឡាននៅល្បឿនលឿនណាឧទាហរណ៍ជាក់ស្ដែងហ្មងបើសិនជាយើងបត់ឆ្កូតមកខាងឆ្វេងកង់ខាងក្រោយរបស់វានឹងនឹងញែកទៅស្ដាំនឹងងាកទៅស្ដាំដើម្បីជួយឲ្យមុំរបស់យើងនៅពេលដែលយើងបត់ហ្នឹងខ្លីជាងមុនអញ្ចឹងអានេះសម្រាប់ការប្រើប្រាស់នៅក្នុងក្រុងគឺពិតជាសំខាន់មែនទែនដោយសារតែដោយបងប្អូនដឹងហើយ Xpain X9 មួយនេះគឺវាមានប្រវែងវែងអញ្ចឹងគឺវាជួយបានច្រើនមែនទែនកន្លែងមកមើលការរចនារូបរាងផ្នែកខាងមុខវិញគឺតាក់ទាញមែនទែនហើយដូចខ្ញុំបានបញ្ជាក់មកអញ្ចឹងថាមុខរបស់វានឹងគឺដូចជាមួយនឹងយានអវកាសអញ្ចឹងឲ្យដូចបងប្អូនឃើញហើយដែលខ្ញុំចាប់អារម្មណ៍បំផុតនោះគឺពាក់ព័ន្ធជាមួយនឹងពូ daytime running light របស់វាគឺ design រៀង slim មួយឆ្នូតលាតពេញផ្នែកខាងមុខហ្នឹងមើលមកគឺដូចយានអវកាសអញ្ចឹងហើយពាក់ព័ន្ធជាមួយនឹងប៉ាណារបស់វាវិញគឺបែបបឡូងអញ្ចឹងណាប៉ុន្តែផ្នែកខាងក្រោមនេះគឺ design បែបស្តៀងជាមួយនឹងសំបុកឃ្មុំហើយផ្នែកខាងមុខនេះក៏មានជាមួយនឹងកាមេរ៉ាក៏ដូចជា sensor 6គ្រាប់ផងដែរអញ្ចឹង sensor មុខ6គ្រាប់ខាងក្រោយក៏6គ្រាប់ដែរសរុបដល់12គ្រាប់ពាក់ព័ន្ធជាមួយនឹងសំណុំចង្កៀងរបស់វាវិញគឺជាប្រភេទអូតូបិទបើកអូតូតម្លាក់ភ្លើង pha code អូតូមានជាមួយនឹងភ្លើង cornering light ហើយក្នុងនេះគឺអំពូល pha code របស់វាជាប្រភេទគុជអញ្ចឹងណាអញ្ចឹងក្នុងមួយគុជហ្នឹងគឺវាមានគុជ3គ្រាប់តូចៗទៀតដោយបងប្អូនឃើញអញ្ចឹងគឺស្អាតហើយភ្លើងរបស់វាគឺភ្លឺច្បាស់មែនទែនអញ្ចឹងពាក់ព័ន្ធជាមួយនឹងផ្នែកចំហៀងនេះក៏ខ្ញុំចង់ mention ទៅលើរឿងកាមេរ៉ារបស់វាដែរដោយសារតែវាមានបំពាក់ច្រើនមែនទែនរហូតដល់ទៅ11គ្រាប់សូម្បីតែផ្នែកខាងនេះក៏មាននៅលើត្រចៀករបស់វានេះមាន2គ្រាប់មានខាងមុខផងមានខាងក្រោមផងអញ្ចឹងគឺមានច្រើនមែនទែនហើយកញ្ចក់របស់វានេះគឺជាប្រភេទក្តោបអូតូមានបន្លាញ sport មានសញ្ញូ LED និយាយទៅគឺមកកាផ្លេហើយអត់ឲ្យខ្វះទេហើយពាក់ព័ន្ធជាមួយនឹងដៃទ្វារគឺគេ design បែបលឹបចូលនៅក្នុងតួខ្លួនដែលវាជួយទៅដល់កម្រិតមួយខ្យល់ aerodynamic ផងដែរហើយទ្វារជំហានរបស់វានេះគឺ slide auto
giờ tới cứ bạc mót cứ thông lỗមែនតើងាយស្រួលឲ្យអ្នកដំណើរផ្នែកខាងក្រោយនេះចេញចូលអញ្ចឹងណាអញ្ចឹងគឺធំតលេល្អអញ្ចឹងពាក់ព័ន្ធជាមួយនឹងការរចនារូបរាងផ្នែកខាងក្រោយរបស់វាក៏គួរឲ្យចាប់អារម្មណ៍ដែរជាពិសេសគឺ stop LED ដែលរចនាយ៉ាង slim លាតពេញផ្នែកខាងក្រោយមើលមកគឺស្អាតហើយប្រណិតខ្លាំងមែនតើហើយសូម្បីតែ logo Xpeng នេះក៏ភ្លឺភ្លើងផងដែរអញ្ចឹងពាក់ព័ន្ធជាមួយនឹងទំហំគ្រប់ខាងក្រោយរបស់វាវិញគឺធំតលេល្អមែនតើ Xpeng X9 មួយនេះដោយសារតែគេធ្វើវាយ៉ាងជ្រៅអញ្ចឹងណាអញ្ចឹងគ្រប់ខាងក្រោយនេះគឺរៀងជ្រៅហើយកម្ពស់របស់វាក៏ខ្ពស់ដែរដបូលនេះនឹងបើកឡើងខ្ពស់ល្អនិយាយរួមទៅគឺសូម្បីតែយើងប្រើកៅអីជួរទី3ហើយក៏នៅតែមាន space ធំទលាយផងដែរហើយកៅអីជួរទី3នេះគឺយើងអាចកាច់តម្លាក់អូតូបានគ្រាន់តែចុចប៊ូតុងមួយទៅគឺវានឹងតម្លាក់អូតូដោយខ្លួនឯងអូខេបងប្អូនអញ្ចឹងដូចខ្ញុំបានបញ្ជាក់មកពីខាងដើមយើងថាឡាន MPV មួយនេះគឺផ្ដោតខ្លាំងមែនទែនទៅលើផ្នែកសុវត្ថិភាពហើយ Xpeng X9 មួយនេះគឺវាមានបំពាក់ជាមួយនឹងពូនសុវត្ថិភាពដែលអាចការពារបានទាំង3ជួរទាំងជួរខាងមុខជួរកណ្ដាលនិងជួរខាងក្រោយយំទៅគឺមកជុំមកចំណុចដែលខ្ញុំចាប់អារម្មណ៍មួយទៀតនោះគឺវាប្រើឈើពិតៗមកដែលគរនៅក្នុងឡាននេះមកក៏ដូចជារុនម៉ាស៊ីនត្រជាក់របស់វានឹងត្រូវបានប្រកបជាមួយនឹងដំបូលឡានអោបមកជុំឡានតែម្ដងដែល Xpeng អាងថាដំបូងគេបោះឲ្យនៅក្នុងឧស្សាហកម្មយានយន្តហើយចំណុចពិសេសមួយទៀតនោះគឺសម្រាប់ស៊េរីឆ្នាំ2025គឺវាមានជាមួយនឹង option កៅអី zero gravity seats ផងដែរអញ្ចឹងក៏សូមបញ្ជាក់ដែរថា Xpeng X9 មួយនេះគឺវាជាប្រភេទឡាន MPV ប្រណិតដែលវាមានបំពាក់កៅអីចំនួន7ហើយវាប្រើជាមួយនឹងអេក្រង់កំសាន្ត touch screen ទំហំរហូតដល់ទៅ 17.3 អ៊ីងនិយាយទៅគឺធំខ្លាំងមែនទែនហើយ graphic ដែលវាបង្ហាញមកហ្នឹងគឺច្បាស់ល្អយើងបញ្ជាទៅគឺរលូនគឺ smooth ល្អមែនទែនហើយពាក់ព័ន្ធជាមួយនឹង counter របស់វាវិញគឺជាប្រភេទ digital ទំហំ 10.25 អ៊ីងក្នុងហ្នឹងក៏បង្ហាញព័ត៌មានបានច្បាស់យើងងាយស្រួលមើលដែរពាក់ព័ន្ធជាមួយនឹងកៅអីខាងមុខវិញគឺជាប្រភេទកៅអីស្បែកគឺវាមានមុខងារក្តៅត្រជាក់ហើយសម្រាប់កៅអីអ្នកបើកបោវិញគឺវាមានមុខងារ massage និង speaker នៅជាប់កៅអីមកបន្ថែមពីហ្នឹងវាក៏មានជាមួយនឹងប្រព័ន្ធកាមេរ៉ា360 degree ដែលយើងអាចមើលឃើញមកជុំឡានហើយមានជាមួយនឹង drive mode រហូតដល់ទៅ4គឺ comfort standard sport និង individual ហើយក្នុងហ្នឹងក៏យើងអាចសេរីទៅលើ power response គឺយើងអាចរើបាន comfort មាន standard មាន sport ហើយក៏យើងអាចបញ្ជាទៅលើ power steering គឺយើងអាចរើបាន comfort standard និង sport ក៏ដូចជាបញ្ជាទៅលើប្រាំង brake pedal feel ដែលយើងអាចរើបាន comfort standard និង sport ផងដែរអញ្ចឹងឲ្យដូចខ្ញុំបានបញ្ជាក់មកពីខាងដើមអញ្ចឹងថាឡានមួយនេះគឺវាមានបំពាក់ជាមួយនឹងប្រព័ន្ធបូមខ្យល់ដែលយើងអាចសេរីកម្ពស់ទៀតបានអញ្ចឹងក្នុងនេះគឺយើងអាចសេរីកម្ពស់របស់វាឲ្យឡើងខ្ពស់បំផុតគឺ40 មីលីម៉ែត្រលើបូមយើងធម្មតាក៏ដូចជាទាបបំផុតគឺដក30 មីលីម៉ែត្រអញ្ចឹងក្នុងហ្នឹងក៏យើងអាចសេរីទៅលើកម្រិតទន់រឹងរបស់វាបានដែរគឺ4កម្រិតគឺមាន comfort plus មាន comfort មាន standard ក៏ដូចជា sport ផងដែរហើយបន្ថែមពីហ្នឹងទៀតក៏វាមានជាមួយនឹងមុខងារ regenerative braking ដែរក្នុងហ្នឹងគឺយើងអាចសេរីបាន4កម្រិតមាន low មាន medium មាន high និងមួយទៀតគឺ X pedal អញ្ចឹងក្នុងហ្នឹងគឺយើងអាចមានកម្រិត customize ហ្នឹងគឺបានច្រើនខ្លាំងមែនទែនអាចសេរីទៅតាមតម្រូវការប្រើជាក់ស្ដែងអញ្ចឹងណាបន្ថែមពីនឹងទៀតបើយើងនិយាយពីប្រព័ន្ធសុវត្ថិភាពនិងជំនួយការបើកបោវិញ Xpeng X9 មួយនេះគឺវាមានបំពាក់ប្រព័ន្ធមួយដែលហៅថា Xpilot អញ្ចឹងនៅក្នុង Xpilot ហ្នឹងគឺវាមានមុខងារជំនួយច្រើនខ្លាំងមែនទែនក្នុងហ្នឹងគឺមានដូចជា lane centering control ដែលវាជួយឲ្យឡានយើងហ្នឹងស្ថិតនៅចំកណ្ដាលកន្លងផ្លូវមាន auto lane change គឺផ្លាស់ប្ដូរកន្លងដល់ស្វ័យប្រវត្តិនៅពេលដែលយើងវាយ signal អញ្ចឹងណាឆ្វេងស្ដាំឲ្យទៅតាមជាក់ស្ដែងអញ្ចឹងទៅហើយក្នុងហ្នឹងក៏មានប្រព័ន្ធជំនួយចូលចតវៃឆ្លាតផងដែរឬក៏យើងហៅថា intelligent parking assist បន្ថែមពីហ្នឹងក៏វាមានជាមួយនឹងមុខងារចូលចតអូតូមាន remote parking គឺយើងបញ្ជាចូលចតពីចម្ងាយក៏ដូចជា memory parking គឺវាចងចាំទីតាំងដែលយើងបានចូលចតអញ្ចឹងណាហើយបន្ថែមពីហ្នឹងទៀតក៏វាមានជាមួយនឹងប្រព័ន្ធប្រាំងអូតូទាំងផ្នែកខាងមុខក៏ដូចជាផ្នែកខាងក្រោយផងដែរអញ្ចឹងក្រៅពីមុខងារដែលខ្ញុំបានរៀបរាប់មិញហ្នឹងក៏វាមានជាមួយនឹងប្រព័ន្ធប្រាំង ABS មាន EBD មាន BA មានប្រព័ន្ធទប់លំនឹង TCS មាន ESC មាន door opening warning ដែលជាមុខងារសំខាន់មួយនៅពេលដែលយើងបើកទ្វារហើយមានឧបសគ្គជិះមកផ្នែកខាងក្រោយគឺវានឹងផ្ដល់ដំណឹងឲ្យយើងដឹងមានជាមួយនឹងមុខងារចាប់ស្លាកសញ្ញាចរាចរណ៍ហើយចុងក្រោយគេគឺ adaptive cruise control ដែលជាមុខងារកំណត់ល្បឿនថេរដោយស្វ័យប្រវត្តិអញ្ចឹងក្រៅពី option ទំនើបក៏ដូចជា option សុវត្ថិភាពមួយចំនួនហ្នឹងក៏វានៅមាន option ទំនើបជាច្រើនផ្សេងទៀតដែរហើយក្នុងហ្នឹងដូចជាកន្លែងសាកថ្មទូរស័ព្ទអត់ប្រើខ្សែដែលវាមានរហូតដល់ទៅ2មានជាមួយនឹងប្រព័ន្ធភ្លើង ambient lighting ដែលយើងអាចសេរីបានច្រើនពណ៌មែនទែនហើយ speaker របស់វាមានរហូតដល់ទៅ23គ្រាប់ច្រើនខ្លាំងមែនទែនបន្ថែមពីហ្នឹងដបូលរបស់វាគឺជាប្រភេទដបូលកញ្ចក់ធំ panoramic sunroof ដែលផ្នែកខាងក្រោយហ្នឹងគឺមាន sunset ដែលយើងអាចបិទបើកបានផ្នែកខាងមុខនេះក៏មានជាមួយនឹងដបូល sunroof មួយដែរហើយមាន sunset ដែលយើងអាចបិទបើកបានដែរនិយាយរួមទៅគឺមាន option ច្រើនមែនទែនប៉ុន្តែឡាន MPV អីដែលពិសេសនោះគឺកៅអីជួរទី2អញ្ចឹងតោះតើមើលទាំងអស់គ្នា
អូខេបងប្អូនអញ្ចឹងដូចខ្ញុំបានបញ្ជាក់អញ្ចឹងថាកៅអីជួរទី2របស់ LAN MPV គឺពិសេសហើយនៅផ្នែកខាងក្រោយរបស់ X9 មួយនេះគឺអីក៏មានដែរអញ្ចឹងពាក់ព័ន្ធជាមួយនឹងកៅអីនេះគឺមានមុខងារក្តៅត្រជាក់មានមុខងារ massage ដែលយើងអាចរើសបាន3កម្រិត massage របស់វាឬ mode របស់វាក៏បានច្រើនដែរហើយកៅអីរបស់វានេះគឺជាប្រភេទ zero gravity seat ក្នុងហ្នឹងគឺយើងអាចបញ្ជាយើងអាច customize បានច្រើនខ្លាំងមែនទែនហើយចង់បញ្ជាក់ដែរថាសម្រាប់ XP X9 មួយនេះគឺកៅជួរទី2របស់វាគឺមាន2ប្រភេទសម្រាប់នៅ first class auto ណាអញ្ចឹងវាមានទី1គឺជាប្រភេទកៅអីតូចអានេះជាប្រភេទកៅអីតូចដែលខ្ញុំកំពុងតែបង្ហាញហ្នឹងហើយមួយទៀតគឺជាប្រភេទកៅអីធំចាំតិចទៀតខ្ញុំបង្ហាញដែរហើយខុសគ្នាភាពខុសគ្នានោះគឺពាក់ព័ន្ធជាមួយនឹងទំហំក៏ដូចជាប៊ូតុងបញ្ជាទៅលើមុខងារមួយចំនួនប៉ុន្តែពាក់ព័ន្ធជាមួយនឹង XP X9 ដែលជាប្រភេទកៅអីតូចនេះវានៅតែជាប្រភេទកៅអី VIP នៅតែពិសេសអញ្ចឹងណាដោយសារតែវាមានសពគ្រប់បែបយ៉ាងហើយអញ្ចឹងពាក់ព័ន្ធជាមួយនឹងកៅអីជួរទី2នេះយើងក៏មានជាមួយនឹងតុបត់មួយដែរហើយផ្នែកខាងក្រោយនេះគឺយើងមានជាមួយនឹងទូ Class A ក៏ដូចជាទូកម្ដៅផងដែរអញ្ចឹងយើង Class A ក៏បានយើងកម្ដៅក៏បានហើយគឺយើងប្រើប៊ូតុងចុចអូតូនិយាយទៅគឺទំនើបខ្លាំងមែនទែនហើយពាក់ព័ន្ធជាមួយនឹងផ្នែកចំហៀងកៅអីនេះក៏យើងមានជាមួយនឹងធ្នើរផ្នែកចំហៀងនេះដែរអាចដាក់អីវ៉ាន់បានមួយចំនួនដែរអញ្ចឹងពាក់ព័ន្ធជាមួយនឹងកៅអីនេះក៏យើងមានជាមួយនឹងរុនសាក់នេះគឺកម្លាំងរហូតដល់ទៅ60វ៉ាត់ឯណោះអញ្ចឹងគឺខ្លាំងល្អមែនទែនអញ្ចឹងពាក់ព័ន្ធជាមួយនឹងផ្នែកខាងក្រោយនេះគឺយើងមានប៊ូតុងដើម្បីអាចបញ្ជាទៅលើការបើកទ្វារ slide auto ក៏ដូចជាបញ្ជាទៅលើ sunset នៅផ្នែកខាងលើនេះផងដែរហើយដែលពិសេសនោះគឺយើងអាចបញ្ជាទៅលើទូរទស្សន៍អញ្ចឹងយើងគ្រាន់តែចុចមួយមកគឺទូរទស្សន៍នៅផ្នែកកណ្ដាលនេះវានឹងធ្លាក់មកហើយទំហំរបស់វាគឺធំខ្លាំងមែនទែន 21.3 អ៊ីងហើយពាក់ព័ន្ធជាមួយនឹង resolution នេះគឺបង្ហាញមកគឺច្បាស់ល្អមែនទែនអញ្ចឹងសម្រាប់ការកំសាន្តនៅផ្នែកខាងក្រោយនេះគឺពេញលេញហើយធានាថាមួយ AM ហើយ speaker ដូចខ្ញុំបានបញ្ជាក់អញ្ចឹងរហូតដល់ទៅ23គ្រាប់ទៀតអញ្ចឹងធានាថាមួយ AM អញ្ចឹងដូចខ្ញុំបានបញ្ជាក់មកពីខាងមុខអញ្ចឹងថាពាក់ព័ន្ធជាមួយនឹងរុនម៉ាស៊ីនត្រជាក់របស់វាគឺដាក់ប្រកបនៅក្នុងដបូលអញ្ចឹងណាជាប់ជាមួយនឹងដបូលឡានគឺអោបយើងមកជុំហ្នឹងហ្មងអញ្ចឹងសម្រាប់ការភីកខ្យល់មកគឺភីកបែបថាត្រជាក់យើងទៅគឺត្រជាក់ស្រួលខ្លួនមិនឲ្យត្រជាក់ឲ្យល្ងាខ្លាំងទេណាហើយពាក់ព័ន្ធជាមួយនឹងភ្លើង ambient light ក៏វាបានសូកនៅលើដបូលនឹងដែរយល់ទៅគឺពត់យើងអោបយើងផ្ដល់អារម្មណ៍បែប relax ហ្មងអង្គុយនៅក្នុងនេះណា relax ជាមួយនឹង comfort និយាយទៅគឺអែមខ្លាំងមែនទែនអូខេបងប្អូនអញ្ចឹងនេះគឺជាប្រភេទ option កៅអីធំដូចខ្ញុំបានបញ្ជាក់អញ្ចឹងថាកៅអីរបស់វាគឺធំជាងមុនអញ្ចឹងណាអញ្ចឹងអង្គុយទៅក៏វាពេញជាងមុនដែរហើយនៅលើនេះក៏មានជាមួយនឹង wireless charge ដែរ wireless charge ផ្នែកខាងឆ្វេងដៃនេះគឺ50វ៉ាត់ហើយពាក់ព័ន្ធជាមួយនឹងកៅអីធំនេះក៏មានជាមួយនឹងប៊ូតុងបញ្ជាក្តៅត្រជាក់ massage ជាមួយនឹងមុខងារ zero gravity seat ផងដែរអញ្ចឹងអានេះគឺជាភាពខុសគ្នារវាងកៅអីធំនិងកៅអីតូចណាហើយមួយទៀតនោះគឺពាក់ព័ន្ធជាមួយនឹងតម្រជើងផ្នែកខាងក្រោមនេះក៏ធំជាងរាងធំជាងអាកៅអីតូចដែរអញ្ចឹងអានេះជាចំណុចខុសគ្នាអូខេបងប្អូនអញ្ចឹងសរុបមកវិញនេះគឺជាអ្វីដែលបងប្អូនគួរដឹងពី LAN Akisani Xpeng X9 Series ឆ្នាំ2025អញ្ចឹងចំពោះខ្ញុំផ្ទាល់ខ្ញុំគិតថាសម្រាប់បងប្អូនដែលកំពុងតែមានតម្រូវការចង់ទិញ LAN MPV ដែលជាប្រភេទ Akisani ណាมันគួររំលងមួយ model នេះឡើយព្រោះថា LAN មួយនេះទាំងការរចនារូបរាងផ្នែកខាងក្រៅក៏ស្អាតប៉និតទំនើបអីដែលសំខាន់សុវត្ថិភាពខ្ពស់និងបើកបរបានចម្ងាយឆ្ងាយដល់ទៅ702គីឡូម៉ែត្រទៀតអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការជាមួយនឹង LAN មួយនេះគឺអាចអញ្ជើញមកមើលដល់ផ្ទាល់បាននៅ showroom First Class Auto ដែលស្ថិតនៅផ្លូវមនីវង្សចិត្តស្តុបបូកូប្រហែលជា200ម៉ែត្រឬទំនាក់ទំនងតាមលេខទូរស័ព្ទនៅលើអេក្រង់អូខេអញ្ចឹងសម្រាប់បងប្អូនវិញយកយ៉ាងណាដែរពី LAN MPV Akisani មួយនេះជួយ comment នៅខាងក្រោមផងពីខ្ញុំបាទសេងឡុងអរគុណសម្រាប់ការទស្សនាហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត